بسم الله الرحمن الرحيم. الحمد لله رب العالمين، نحمده تعالى ونستعينه ونستغفره ونعوذ بالله من شرور أنفسنا ومن سيئات أعمالنا، من يهده الله فلا مضل له ومن يضلل فلا هادي له، وأشهد أن لا إله إلا الله وحده لا شريك له، وأشهد أن محمدا عبده ورسوله. أما بعد، السلام عليكم ورحمة الله وبركاته. Alhamdulillah mopon sasnik Islam ki tikrop jo yat akne chukot tai mno akon de jipo Allah Subhanahu wa taala atung man hidayah no tawfiq ayat akhri ban chup chum khnie ban no khnong bandai sakom thai ni hai Allah Subhanahu wa taala ban hidayah ay jeung to akhri bo kha Ramadan tawfiq ayat akhri ban salat tarawih chi bisai ku jeung totu ban no kamlang sokapheap ដើម្បីបួសក្នុងខែរ៉ាម៉ាដាននេះឆ្នាំនេះដែលយើងឃើញថាស្ថានភាពមួយចំនួនណាបងប្អូនយើងមួយចំនួនកំពុងតែរងនឹងការជំងឺរាតត្បាត COVID-19 ប៉ុន្តែអ្នកដែលមានសុខភាពល្អហើយរួចផុតអំពីការចម្លងនឹងជំងឺនេះយើងត្រូវមានការសុគតអរគុណចំពោះអល់ឡោះស្មាតាឡាជាមួយនឹងបន្ថែមនៅការវិធានការការពារដោយចូលរួមជាមួយនឹងរាជរដ្ឋាភិបាលនិងក្រសួងសុខាភិបាលរបស់យើងដើម្បីទប់ស្កាត់ជំងឺ COVID-19 របស់នេះចន្ទេនៅថ្ងៃនេះផងដែរគឺយើងនឹងលើកឡើងនៅប្រធានបទផ្សេងទៀតពាក់ព័ន្ធទៅនឹងថាតើអ្វីខ្លះដែលអ៊ីស្លាមអនុញ្ញាតឲ្យយើងធ្វើណាឲ្យយើងស្រាយបួសក្នុងខែរ៉ាម៉ាដានអញ្ចឹងខែរ៉ាម៉ាដានគឺជាខែដែលយើងត្រូវបួសណាជាចាំបាច់ក៏ប៉ុន្តែនៅក្នុងនោះផងដែរមានលក្ខណៈកលៈទេសៈខ្លះក៏ហុកំសរៈមិនបង្ខិតបង្ខំឲ្យយើងបួសក្នុងខែរ៉ាម៉ាដានដែរអញ្ចឹងយើងសូមលើកលោកចាប់ពីថ្ងៃនេះតទៅណានៅថ្ងៃនេះគឺយើងនឹងដល់ចំណុចដែលបញ្ជាក់ថាតើអ្វីខ្លះដែលហុកំសរៈអនុញ្ញាតឲ្យយើងស្រាយបួសក្នុងខែរ៉ាម៉ាដានអញ្ចឹងនៅក្នុងគីតាបរបស់យើងនៅក្នុងហាឌីសទី1ដែលយើងលើកឡើងនេះគឺពាក់ព័ន្ធទៅនឹងការធ្វើដំណើរដែលនប៊ីសឡាហ៍អាឡៃហ្វសឡាំអនុញ្ញាតឲ្យجابر بن عبد الله وعن جابر بن عبد الله رضي الله عنهما أن رسول الله صلى الله عليه وسلم خرج عام الفتح إلى مكة في رمضان فصام حتى بلغ قراع الغميم فصام الناس ثم دعا بقدح من ماء فرفعه حتى نظر الناس إليه فشرب ثم قيل له بعد ذلك إن بعض الناس قد صام فقال أولئك الأصاد أولئك الأصاد رواه إمام مسلم من نيتها أبي جابر بن عبد الله رضي الله عنهما بدنا رسول الله صلى الله عليه وسلم يتساتها بدنا رسول الله صلى الله عليه وسلم بان جن فرمنا تو مكة نوكنون شنم عام الفتح شنم داي رسول الله جن تو باق تكرو مكة នៅក្នុងខែរ៉ាម៉ាដានណាពីខែនៅក្នុងខែរ៉ាម៉ាដានអញ្ចឹងធ្វើដំណើរយើងដឹងហើយរ៉ាសូលឡោះចេញតបទៅហ្វាតហ៊ូមកាបើកយកទីក្រុងមកាវិញនៅក្នុងខែរ៉ាម៉ាដានហ្វសាមហត្តាបាឡាកូរ៉ាអ៊ីលហ្គានីមនប៊ីសឡឡោះអាឡៃហ្វសឡាំបានបួសរហូតតរតែធ្វើដំណើរទៅដល់តំបន់មួយឈ្មោះថាកូរ៉ាអ៊ីលហ្គានីមជាតំបន់មួយណាហ្វសាមនាសហើយគាត់ក៏បានបួសទុំមដាបិកាតហិនពេលនោះគាត់បន្តមកគាត់សុំទឹកមកកែវបិកាតហិនមិនបិកាតហិនមិនម៉ាសុំទឹកមកកែវមកហើយនប៊ីសឡឡោះអាឡៃហ្វសឡាំហ្វារ៉ាហ្វអ៊ូហូហតានាហ្សរ៉ាណាសអ៊ីឡៃហ៍នប៊ីក៏បានលើកកែវរហូតដល់គេមើលឃើញបងប្អូនហ្វាសារីបាធុំមកីលលហូបាដាដាលិកនប៊ីក៏បានផឹកទឹកមកកែវនោះបន្តមកគេប្រាប់រ៉ាសូលឡោះថាអ៊ីនណាបាដានាស៊ីកាត់សាមមនុស្សមួយចំនួននៅតបោះដដែលយ៉ារ៉ាសូលឡោះនប៊ីក៏ឆ្លើយថាអ៊ូឡាអ៊ីកលអូសាអ៊ូឡាអ៊ីកលអូសាអ្នកទាំងនោះគឺជាអ្នកដែលធ្វើម៉ាក់ស៊ីយ៉ាត់អ្នកទាំងនោះគឺជាអ្នកដែលមកធ្វើម៉ាក់ស៊ីម៉ាក់ស៊ីយ៉ាត់ធ្វើទុបអញ្ចឹងបដាអលមូអ៊លីហ្វអ៊ីម៉ាមអ៊ីប្នុហាជាររ៉ាហ៊ីមហ៊ុលឡោះបានចាប់ដើមដោយហាឌីសពាក់ព័ន្ធទៅនឹងហុកមបួសក្នុងការធ្វើដំណើរវ៉ស៊ីយ៉ាមហ្វីសាហ្វារឡៃសាប៊ីវ៉ាជីបិនវ៉ឡូហ្វីកលវ៉ឡូវ៉ឡូហ្វីកលប៊ីរ៉ាម៉ាដានការបួសក្នុងការធ្វើដំណើរមិនមែនវាយប់ទេទោះបីជាក្នុងខែរ៉ាម៉ាដានក៏ដោយក៏អត់វាយប់ដែរដោយសារយើងទៅលើបន្ទូលរបស់ Allah Subhanahu wa ta'ala وَمَنْ كَانَ مَرِيضًا أَوْ عَلَى سَفَرٍ فَعِدَّةٌ مِنْ أَيَّامٍ أُخَرَ
هاي نا دايل شو مين شنو رو كو تو رمنا شو اوكي روب نو تنعي بسين نو باي صون وين ولا فرق بين اي يجد الانسان مشقة في الصوم او لا يجد هاي ادمين كوخ نيتي رويين دايل نا تو رمنا رو مين بيو لوم با هات نوي رو كو اتنو تي فمجرد السفري يجوز فيه الفطر كران تا تو رمنا او دا جي هاو تا جي تو رمنا بسافيت لن كي اج هاروس سرائي بوه بان هاي من جام بايت تا هات تو رمنا هات ريو كو من هات اقم لان ريو كو من اقم لان تي ولكن فيه تفصيل فقد يكون مكروها وقد يكون مباحا وقد يكون حراما كما سيأتي إن شاء الله الشيخ سيمين رحمه الله قد ها قبط تا هو كم بي أبان درن سرائي بوه بي تو رمنا لن من كا باين جايت جون كال ويكلاي تو جي كا بوه نن مكروه جون كا بوه نن هرس جون كا بوه نن تو جي حرام تو وين តែ អត់ មាន វ៉ាជប ទេ អាច មកក្រោះ អាច ហារុស អាច ផ្លាយ ទៅ ជា ហារ៉ម ហើយ យើង នឹង បក ស្រាយ នៅ ខាង ក្រោម ដូច ខាង ក្រោម ក៏ ប៉ុន្តែ គាត់ សូម រំលឹក ផង ដែរ នៅ អ្វី ដែល អ៊ីបនុ កយ៊ីម រ៉ាហ៊ីមុល្លោះ បាន លើក ឡើង وَلَمْ يَكُنْ مِنْ هَدْيِهِ صَلَّى اللَّهُ عَلَيْهِ وَسَلَّمَ تَقْدِيرُ الْمُسَافَةِ الَّتِي يُفْطِرُ فِيهَا الصَّائِمُ بِحَدٍّ نَبِي صَلَّى اللَّهُ عَلَيْهِ وَسَلَّمَ មិន បាន កំណត់ ចម្ងាយ រយៈ ចម្ងាយ ដែល អាច អ្នក បួស នឹង ដែល កំណត់ ថា អ្នក បួស នឹង អាច សាយ បួស បាន ណា នប៊ី ṣallallahu alaihi wasallam មិន បាន កំណត់ នោះ ទេ wala sahha anhu fi dhalika shay'un ហើយ ក៏ មាន បាន នាំ រិវាយ៉ាត់ sahih មក ពី rasulullah ṣallallahu alaihi wasallam ដោយ ប្រការ ណា មួយ ដែរ ពាក់ព័ន្ធ ទៅ នឹង ការ កំណត់ រយៈ ចម្ងាយ នឹង waqad aftara dahiyatu bin khulayfa bin khalifa fi safarin fi safari thalathati amjal chunkal pat nah dahiyah bin khalifa នឹង បាន ស្រាយ បួស nong ka thua amna របស់ គាត់ រយៈ ចម្ងាយ 3 ម៉ាយ 3 ម៉ាយ ហ្នឹង គឺ យើង ដឹង ហើយ 3 ម៉ាយ 3 អាមយ៉ា 3 ម៉ាយ ក្នុង 1 ម៉ាយ ជាង 1 គីឡូ ប្រហែល ជា 6 7 គីឡូ តែ ប៉ុណ្ណោះ ណា وقال لمن صام قد رغبوا عن هدي النبي صلى الله عليه وسلم عن هدي رسول الله صلى الله عليه وسلم هاي គាត់ ក៏ បាន និយាយ ទៅ កាន់ របស់ ថា ប៉ុន្តែ គាត់ ពួក គេ កំពុង តែ មិន ពេញ ចិត្ត ទៅ នឹង សុន្នះ របស់ រ៉ាស៊ូលុល្លាហ صلى الله عليه وسلم وكان الصحابة حين ينشئون السفر يفطرون من غير اعتبار مجازة مجاوزة البيوت هاي الصحابة رضي الله عنهم نبيل بوكي چنج تورمنا كي بوكي سائي بوه داي من كت أمبي كهو في بتهر أي نفلاي ويجدون أن ذلك سنته أن ذلك سنته وهجه صلى الله عليه وسلم هاي بوكي كمان تطور بان ثاني كي جي سنة نع هاد كا جنغل بعهاي ربنا النبي صلى الله عليه وسلم جن قط من نع نجي راي راب أمبي كا أثبت باي حديث معنى ربنا في نع فائدة في حديث نه قط رملك أمبي كا بوه نع كا رمضان من واجب تي نع بيل ثور من نام سافير أر واجب تي هاي تو باي جي ثور من نع هاد كداي من هاد كداي قط واجب داي តែ វា មាន ការ បែង ចែក នៅ ក្នុង ការ ធ្វើ ដំណើរ ដែល បួស ខ្លះ វា ទៅ ជា មកក្រោះ បួស ខ្លះ ពេល ធ្វើ ដំណើរ ពេល ខ្លះ មកក្រោះ បួស ពេល ខ្លះ ហារ៉ស បួស បាន ពេល ខ្លះ ទៅ ជា ហារ៉ម ដែល គាត់ នឹង ធ្វើ ការ បក ស្រាយ តែ មុន នឹង ចូល ដល់ ការ អធិប្បាយ ហាឌីស នេះ ផង ដែរ គាត់ សូម លើក ឡើង អំពី សម្ដី របស់ អ៊ីបនុ កយ៊ីម ដែល បញ្ជាក់ ថា រ៉ាស៊ូលុល្លាហ មិន បាន កំណត់ ពេល វេលា មិន បាន កំណត់ រយៈ ចម្ងាយ ច្បាស់ លាស់ នោះ ទេ ហើយ មាន ហាឌីស ពី រ៉ាស៊ូលុល្លាហ ṣallallahu alaihi wasallam ក្នុង ការ កំណត់ រយៈ ចម្ងាយ ផង ដែរ Yeah. Chứ chỗ đó chứ như chỗ đó ca bình dụng là hadith thầy thầy mà Allah chạp đám và câu lưu khó ra dạ am al-fatih Nabi sallallahu alayhi wa sallam thư đồng ná nâu chân năm bạc mà kè am al-fatih ឆ្នាំ ដែល នប៊ី ធ្វើ ដំណើរ ទៅ ទីក្រុង ក្រុង មក្កា វ៉ ذلك في رمضان بعد مضي ايام منه គឺ សង្គ្រាម ទៅ បើក ទីក្រុង ក្រុង មក្កា ហ្នឹង នៅ ក្នុង ខែ រ៉ាម៉ាឌន បន្ទាប់ ពី ចូល ខែ រ៉ាម៉ាឌន ប្រមាណ ថ្ងៃ តែ ប៉ុណ្ណោះ វ هو الفتح الاعظم الذي ابدل الله فيه مكة من ان تكون بلد شرك الى شرك وكفر الى ان تكون بلد توحيد وايمان ចឹង គឺ ជា ការ បើក មួយ ដ៏ ធំ បើក សម្ពោធ មួយ ដ៏ ធំ ដែល រ៉ាស៊ូល ដែល អល់ឡោះ ស៊ុបហាន តាឡា បាន កែ ប្រែ ទី ក្រុង មក្កា ពី ទឹក ដី ដែល មាន អំពើ ឈរិក និង កាហ្វីរ នៅ ក្នុង ហ្នឹង ឲ្យ ទៅ ជា ទឹក ដី ដែល ហារ៉ាម ទឹក ដី តូហ៊ីត និង ទឹក ដី អ៊ីម៉ាន វិញ
جن النبي صلى الله عليه وسلم تورمنا إلى مكة في رمضان كيس نوشنون تورمنا تو مكة نوشنون كاي رمضان كيس نوشنون نام تي برمباي هجرة نمباي تورس كريم جموي بو قريش نا تورس كريم جموي بو قريش نتنو وخرج عليه السلام في 10,000 مقاتل نبي صلى الله عليه وسلم تورمنا جاكين نوشنون جموي ننقون صاب جمنون دبون نا دبون مينيتا ممن نا ដែលជាចំនួនកងសពដ៏ធំមួយនៃការចេញតបរបស់នប៊ីសល្លោះអាឡៃហិសសឡាមដើម្បីទៅបើទីក្រុងមក្កាអញ្ចឹងពីរ៉ាម៉ាដានក្នុងខែរ៉ាម៉ាដានគឺខែរ៉ាម៉ាដានគឺបញ្ជាក់ថារ៉ាស៊ូលឡោះសល្លោះអាឡៃហិសសឡាមធ្វើដំណើរទាំងបួសក្នុងខែរ៉ាម៉ាដានហ្វសាម៉ាហើយគាត់បានបួសអញ្ចឹងចង់បញ្ជាក់ថារ៉ាស៊ូលឡោះដើមឡើយគឺបួសក្នុងខែរ៉ាម៉ាដានពេលដែលគាត់ធ្វើដំណើរហ្នឹងគាត់បួស لأن الأفضل الصوم في السفر إلا أن يشق على الإنسان فإن الأفضل الفطر ده أفضل គឺបួសក្នុងខែរ៉ាម៉ាដានបួសក្នុងការធ្វើដំណើរពេលធ្វើដំណើរអាប់ដល់គឺគួរតែបួសលើកលែងតែមានការលំបាកដល់នរណាដែលធ្វើដំណើរនោះទេគឺអាប់ដល់ត្រូវស្រែកបួសជាស្រែកបួសល្អជាងអញ្ចឹងហេតុតាបាឡាកូរ៉ាអល់ហ្គាមីមគឺជាតំបន់មួយរហូតមានថារហូតដល់តំបន់មួយហ្នឹងដែលមានថានៅ ក្បាល ភ្នំ មួយរហូតមានថារហូតដល់តំបន់មួយហ្នឹងដែលមានថានៅក្បាលភ្នំមួយនៅចន្លងវ៉ាឌីអស្វានដែលកន្លែងនោះតំបន់នោះគឺមាននៅចន្លោះនៅទឹកដីហ៊ីជ្រ័តនៅចន្លោះពីមក្កាម៉ាឌីណាហើយឃ្លាតពីមក្កាហ្នឹងប្រមាណ 60 គីឡូម៉ែត្រណាបសាមនាសុរៃមនុស្សក៏បួសតាមសាហាបនោះក៏បួសតាមរ៉ាស៊ូលឡោះសល្លោះអាឡៃហិសសឡាមដូចគ្នា اتباعاً لنبيه صلى الله عليه وسلم دا فوكي تام نبي ربافوكي في نبي محمد صلى الله عليه وسلم لما بلغ قراء الغميم فكان الناس قد صاموا مع النبي صلى الله عليه وسلم ولعل المراد اكثرهم قد ها نبي دا دال دمبان قراء الغميم نن هاي منو دا كمبون بوه جموين رسول الله نخنان حديث ني كي بحاجة بيشران كي بوه تام دان لأنهم كانوا يسافرون مع النبي صلى الله عليه وسلم منهم المفطرون ومنهم الصائم منهم المفطر ومنهم الصائم ដោយសារតែពួកគេធ្វើដំណើរជាមួយនឹងរ៉ាស៊ូលឡោះ ṣallallahu alaihi wasallam មានអ្នកខ្លះបួសមានអ្នកខ្លះស្រាយទៅប៉ុន្តែក្នុងហាឌីសនេះគឺឆៃរ៉ៃម៉ូឡោះគាត់បញ្ជាក់ថាប្រហែលជាភាគច្រើនគឺបួស قوله ثم دعا بقدح من ماء فرفعه حتى نظر الناس اليه ក្នុងហាឌីសបានបញ្ជាក់ថារ៉ាស៊ូលឡោះ ṣom ទឹកមកកែវហើយបានលើករហូតដល់មនុស្សទាំងឡាយមើលឃើញ قدح នេះគឺកែវទឹកនេះដែលនប៊ីសល្លោះអាឡៃហិសសឡាមចង់បញ្ជាក់ថាគាត់ស្រែកបួសអញ្ចឹងទង្វើនេះគឺកើតឡើងបន្ទាប់ពីគេប្រាប់រ៉ាស៊ូលឡោះថាយ៉ារ៉ាស៊ូលឡោះអិនណាបាដិនអិនណាស់កត់ឆកអាឡៃហិមស៊ីយ៉ាមបងប្អូនយើងកំពុងតែពិបាកដោយសារការបួសហ្នឹងវ៉ាអិនណហ៊ុមយ៉ាន់តាហ្ស៊ីរូនម៉ាតាហ្វអលពួកគេកំពុងតែចាំមើលថាតារ៉ាស៊ូលឡោះធ្វើម៉េច ដោយសារតារ៉ាស៊ូលឡោះជាគំរូហើយរ៉ាស៊ូលឡោះបួសចឹងពួកគេក៏បួសដែរក៏ប៉ុន្តែឥឡូវហ្នឹងគឺពិបាកអញ្ចឹងដល់ពេលដែលរ៉ាស៊ូលឡោះបានឃើញហេតុការណ៍បែបនេះរ៉ាស៊ូលឡោះក៏បានសុំទឹកមកកែវមកបាទអល់អស់បន្ទាប់ពីសាឡាត់អាសាត់រួចហើយបាទនេថាពេលវេលាគឺល្ងាចហើយបាទអល់អស់បន្ទាប់ពីសាឡាត់អាសាត់រួចអញ្ចឹងទេមានន័យថាពេលវេលារ៉ាស៊ូលឡោះតែបន្តិចទៀតស្រាយបួសហើយក៏ប៉ុន្តែរ៉ាស៊ូល
ثور من عرض بان كيس راي بوه نو اي وفعل ذلك بنفسه تحقيقا لفطره نبي كبان لك كيو او كي كين دم باي بجاء تها قوات نس راي بوه او كي كين تها قوات نس راي هاي وليحملهم على التأسي به هاي دم باي اي بو كيرن يوكم رو تام نبي صلى الله عليه وسلم من اجل ان يطمئن الناس فيفطرون تأسيسا به صلى الله عليه وسلم دم باي اي منو تغا من جد نن نو មានចិត្តនឹងណហើយកុំឲ្យមានការសង្ស័យហើយស្រាយតាមរ៉ូស៊ូលឡោះសល្លោះអាឡៃសាឡាំវ៉ាលីស្តិក្រារនូហ្វូសហើយដើម្បីឲ្យអារម្មណ៍គេស្កប់ស្កល់ផងដែរនឹងណផងដែរហ្វាសារីបអាម៉ាមនាស៊ីណាប៊ីសល្លោះអាឡៃសាឡាំក៏លើកកែវទឹកនឹងផឹកនៅចំពោះមុខមនុស្សជាច្រើនហ្នឹងហ្វាអាហ្វតារមិនអាហ្វតារមីនណាសហើយអ្នកដែលស្រាយក៏ស្រាយតាមណាប៊ីទៅវ៉ាឡាឆាកានអលឡាឌីនអាហ្វតារូហុមលហ្គាលីបហុមហ្គាលីបនាសប៉ុន្តែយើងគ្មានសង្ស័យឡើយថាអ្នកដែលស្រាយបួនគឺភាគច្រើនតែម្ដងវបកីអ៊ូណាសុនមុជតាហ៊ីដូនអ៊ីឡាអាន់តាក្រីបាឆាន់មានមនុស្សមួយចំនួនក៏នៅតែអ៊ីជទីហាតក៏នៅតែតស៊ូដើម្បីបួសរហូតដល់ថ្ងៃលិចផងដែរពីព្រោះនៅពីស្រាយឲ្យមើលហ្នឹងគឺពេលអាសារុចទៅហើយចិត្តថ្ងៃលិចហើយ
لأنهم كانوا بعد الأصل ولم يبقى على الغروب إلا قليل، وهذا يشبه أنه لما نهاهم عن الوصال استمروا في الوصال، وهؤلاء الذين استمروا في صيامهم ظنا منهم رضي الله عنهم أن النبي صلى الله عليه وسلم فعل ذلك رفقا بهم، وكأنهم قالوا في أنفسهم العهد قريب والغروب قريب فلنصبر حتى تغيب الشمس. جن نعد السرعي نعد السرعي نعد النو كي نو أت سرعي تي نو ترام رهو دات ngay لك دسا تاي بيولي نعد كي جد لك تهاي تهاي جد لك بيولي سرعي بو جد دال تهاي هاي ني كي دوي تنن أبي دائن نبي صلى الله عليه وسلم برا أوي كم أوي بوه نه نبي هام من أوي بوه تا بي تهاي جوب ني تاي مين يقلا نو تا جن بوه تا جن تي نعد دائن بنتا بوه بي دائن كي نبي سرعي بوه نعد គឺពួកគេស្មានថានប៊ីសល្លោះអាឡៃហ្សឡាមធ្វើនឹងគឺដើម្បីអណិតពួកគេឲ្យស្រាយទៅប៉ុន្តែมันបានហាមដាច់អត់ខាននោះទេដូច្នេះហើយពួកគេក៏នឹកថាថ្ងៃចិត្តលិចថ្ងៃចិត្តលិចហើយអញ្ចឹងក៏នៅតែបួសបន្តទៀតទៅណាពេលនោះគឺមានគេប្រាប់រ៉ាសូលឡោះថាសុំម៉ាគីលាឡាហូបាដាザលិកក្រោយមកគេក៏បាននិយាយទៅកាន់រ៉ាសូលឡោះសល្លោះប្រាប់រ៉ាសូលឡោះថាអិនណាបាដនាស៊ីកតសាមាប៉ុន្តែណាមនុស្សមួយចំនួននៅបួសនៅឡើយណានៅបន្តបួសនៅឡើយហ្វកាលាអ៊ូឡាអ៊ីកលឧសាតអ៊ូឡាអ៊ីកលឧសាតនប៊ីថាពួកនោះគឺពួកដែលម៉ាសៀតធ្វើម៉ាសៀតណាពួកដែលធ្វើម៉ាសៀតម៉ាសៀតនេះគឺមានថាអ្នកដែលធ្វើឲ្យខុសការធ្វើឲ្យបខុសកិច្ចការណានប៊ីបញ្ជាក់អំពីតាក់គីតបញ្ជាក់អ៊ូឡាអ៊ីកលឧសាតអ៊ូឡាអ៊ីកលឧសាតពីរដងម៉ាសៀតនេះគឺអ្នកមុខលិហ្វុលអមមុខលិហ្វាតុលអមម៉ាសៀតនេះគឺធ្វើឲ្យខុសបទបញ្ជាអញ្ចឹងបានន័យថាអ្នកនោះគឺអ្នកដែលខុសបទបញ្ជាហើយពីតាម៉ាសៀតនេះកើតឡើងជួនកាលតាគូនតារ៉ាបិតាគីលវ៉ាជីបវតារ៉ាតានតាគូនប៊ីហ្វៀលមុហារ៉ាមពីតាម៉ាសៀតនេះគឺទង្វើដែលខុសនៅបទបញ្ជាក្នុងអ៊ីស្លាមជួនកាលវាកើតឡើងដោយសារតែធ្វើនៅប្រការដែលហារ៉ាមហើយជួនកាលទៀតកើតឡើងដោយសារតែបោះបង់ចោលនៅប្រការដែលវ៉ាជីបអលែងចោលប្រការវ៉ាជីបក៏គេហៅម៉ាសៀតអាធ្វើអ្វីដែលហារ៉ាមក៏គេហៅថាធ្វើម៉ាសៀតដូចគ្នាទេធ្វើម៉ាសៀតដូចគ្នាចា៎នេះដល់ពេលដែលគេនិយាយពីម៉ាសៀតតែឯងតែនៅពេលដែលនៅក្នុងប្រយោគមួយដែលនិយាយថាតអះវ៉ាម៉ាសៀមានតអាចមានម៉ាសៀតនៅជាមួយគ្នាគឺម៉ាសៀតតអាចហ្នឹងគឺសំដៅទៅលើទង្វើណាដែលអនុវត្តតាមបទវិជាហើយម៉ាសៀតគឺសំដៅទៅលើអ្វីដែលធ្វើនៅអ្វីដែលគេហាមណាតែដល់ពេលដែលគេនិយាយពីតអាចតទេឬក៏ម៉ាសៀតតទេអាពាក្យហ្នឹងគេហៅថាដល់ពេលដែលផ្ដុំគ្នាវានៅជាមួយគ្នាគឺសំដៅទៅលើនៃរៀងៗខ្លួនម៉ាសៀតហើយនឹងតអាចបើគេនិយាយនៅជាមួយគ្នាក្នុងប្រយោគជាមួយគ្នាសំដៅទៅលើតអាចហ្នឹងធ្វើអ្វីដែលអល្លាហ៍តាឡាប្រាដល់ម៉ាសៀតហ្នឹងធ្វើអ្វីដែលគេហាមណាតែដល់ពេលនិយាយពីតអាចមួយម៉ាត់អញ្ចឹងគឺតអាចហ្នឹងគឺសំដៅទៅលើណាបូករួមទាំងអស់ណាមានន័យទូលំទូលាយទាំងអស់ន័យទូទៅគឺតអាចមួយម៉ាត់មានន័យថាធ្វើអ្វីដែលអល្លាហ៍តាឡាហាមហើយជៀសវាងនៅអ្វីដែលអល្លាហ៍តាឡាហាមខត់ធ្វើអ្វីដែលអល្លាហ៍តាឡាប្រាហើយជៀសអំពីអ្វីដែលអល្លាហ៍តាឡាហាមខត់អានឹងសារជុលក្នុងន័យតអាចហើយបើគេនិយាយពីម៉ាសៀតក៏ដោយគឺមានន័យថាម៉ាសៀតធ្វើនៅអ្វីដែលអល្លាហ៍តាឡាហាមហើយមិនធ្វើនៅអ្វីលះបង់ចោលនៅអ្វីដែលអល្លាហ៍តាឡាប្រើណាចូលន័យទាំងពីរអញ្ចឹងពាក្យនេះគឺជាពាក្យដែលមានលក្ខណៈពិសេសណាហើយពួកគេនោះដែលនប៊ីស្រាយបូអត់ស្រាយជាមួយនប៊ីនឹងមុខលីហ្វាតូហុំពីមុខលីហ្វាតេហ៊ីមិនអមរដោយសារតែនប៊ីថាអ៊ូសតធ្វើម៉ាសៀតហ្នឹងដោយសារតែធ្វើខុសពីកិច្ចការរបស់នប៊ីសល្លោះអាឡៃសឡាមដោយសារតែនប៊ីស្រាយពួកគេនៅតែបន្តបូណាប៉ុន្តែយើងដឹងយ៉ាងច្បាស់ហើយថាពួកគេពួកសាហាបាត់ទាំងនោះគឺឡាំយ៉កស៊ូឌុលមុខលាហ្វាมันមានគោលបំណងធ្វើទុះធ្វើកំហុសនោះទេក៏ប៉ុន្តែពួកគេយល់ហើយតាវីលគេនឹកស្មានថានប៊ីសល្លោះអាឡៃសឡាមអណិតពួកគេហើយឲ្យពួកគេស្រាយទៅតែបើអ្នកណាអាចទ្រាំបានក៏ទ្រាំពីពួកគេយល់អញ្ចឹងណាចាចាពួកគេក៏យល់អញ្ចឹងទៅអញ្ចឹងហ្នឹងគឺការបោះបង់ចោលនៅការអនុញ្ញាតពួកគេក៏នៅតែបន្តធ្វើអញ្ចឹងដែរចំណុចមួយដែលសេះរ៉ៃម៉ូឡោះបានលើកឡើងថាតើស្ត្រីដែលលេបឆ្នាំដើម្បី
បង្អាក់ដំណើររដូវនៅខែរ៉ាម៉ាឌនដើម្បីកុំឲ្យខាតបួសនោះតើពួកគេចូលក្នុងនៃឧសោះម៉ាស៊ីយ៉ាត់នេះដែរឬទេណាអញ្ចឹងបើពិនិត្យតាមជាក់ស្ដែងអ្វីដែលជាបានលើកឡើងនេះគឺមិនចូលទេពីព្រោះថាហេតុនេះមិនមែនអ្នកដែលមានរដូវនេះស្ត្រីដែលមានរដូវនេះគឺមិនមែនការអនុវត្តរុក្សាដែលគេអនុញ្ញាតឲ្យចង់បួសក៏បានមិនចង់បួសក៏បានដោយតាមសាភិទ្ធិទេណាគឺបួសមិនសាសតែម្ដងណាអញ្ចឹងមានន័យថាឡៃសាត់អះឡានអានហាឡៃសាត់អះឡានលីហាដិលអ៊ីបាដាមិនមែនជាអ្នកដែលត្រូវកតាបកិច្ចធ្វើអ៊ីបាដាតបួសនេះទេចឹងទេទើបមានមានន័យថាដូច្នេះហើយទើបឡាំយ៉ាស់គុតឡាំយ៉ាស់គុតសោមអានហាមិនអាចលីរុសោឡាំយ៉ាស់គុតសោមអានហាដូច្នេះហើយបួសនេះមិនមែនជ្រោះដោយសាររុកសោះទេបានន័យថារុកសោះនេះអ្វីដែលគេអនុញ្ញាតឲ្យនេះមិនមែនវាយប់ទៅតែស្រ័យនោះទេបានន័យថាគេអនុញ្ញាតឲ្យស្រ័យដោយអ្នកសាភិទ្ធអញ្ចឹងណាបើសិនជាសង់ចង់ស្រ័យក៏ស្រ័យទៅបើមិនចង់ស្រ័យទេក៏អត់ទៅចាអញ្ចឹងអ្នកដែលមានជាប្រដៅនេះគឺមិនមែនចូលលក្ខណៈនេះទេគឺដាច់ខាតត្រូវតែស្រ័យគឺបួសមិនសាសតែម្ដងដូច្នេះហើយទៅឃើញស្ត្រីមួយចំនួនយកចិត្តទុកដាក់លេបថ្នាំដើម្បីបង្អាក់រដំណើររដូវក្នុងខែរ៉ាម៉ាឌនកុំឲ្យមានដើម្បីបួសមួយខែពេញហើយដើម្បីជួនកាលកុំឲ្យខាតនៅហ្វាទីឡាត10ថ្ងៃចុងក្រោយ10យប់ចុងក្រោយខែរ៉ាម៉ាឌនក៏មាននោះនឹងរៀបរាប់ផ្សេងទៀតវ៉ាលីហ្វាហ្វីឡាហ្វាហ្វីឡាហ្វ្ឌិនហ្វាគីឡាលហ៊ូនោះនឹងរៀបយ៉ាត់អ៊ីម៉ាំមូស្លីមផ្សេងទៀតគឺបានចេះថាអ៊ីនណានណាសកតសកអាឡៃហ៊ីមអស៊ីយ៉ាមវ៉ាអ៊ីននាមាយន្តធីរូនភីវ៉ាអ៊ីននាមាយន្តធីរូនភីម៉ាហ្វាលតفدعا بقدح من ماء بعد العصر فشرب نحن نري وجد سيد من جهه يا رسول الله نا بيد ដល់តំបន់ហ្នឹងហើយពិបាកបួសអញ្ចឹងគេប្រាប់រសូលឡោះថាយ៉ារសូលឡោះពួកមនុស្សម្នាទាំងឡាយហ្នឹងកំពុងតែពិបាកក្នុងការបួសមានន័យថាការបួសហ្នឹងកំពុងតែធ្វើឲ្យគេយ៉ាប់ហើយពិបាកហើយហើយពួកគេនឹងចាំមើលថាតើរសូលឡោះធ្វើមិនទេណាយ៉ារ៉ាស៊ូលឡោះធ្វើមិនធ្វើចឹងដែរអញ្ចឹងរ៉ាស៊ូលឡោះក៏បានហៅទឹកមកកែវមកបន្ទាប់ពីសាឡាតអាសរសាឡាតអាសរអញ្ចឹងក្នុងរីវយ៉ាត់មួយនេះគឺបញ្ជាក់ថាកាលឡើងបន្ទាប់ពីពេលអាសររួចរ៉ាស៊ូលឡោះបានហៅទឹកមកកែវមកទោះបីជិតដល់ពេលស្រ័យបុះក៏ដោយក៏រ៉ាស៊ូលឡោះស្រ័យឲ្យមើលដើម្បីឲ្យពួកគេស្រ័យដែរណាអញ្ចឹងនៅក្នុងរីវយ៉ាត់មួយនេះរបស់អ៊ីម៉ាំមូស្លីមមួយនេះគឺបញ្ជាក់ទី1ពេលវេលាដែលនប៊ីស្រ័យនឹងក្រោយអាសារួចទី2ចង់បញ្ជាក់ថាសាបាប់ដែលនប៊ីសឡោះហ្វាឡៃសាំស្រ័យបួសនេះដោយសារតែមូសាកោះដោយសារតែមានភាពតានតឹងមានភាពលំបាកទៅដល់មនុស្សដែលកំពុងបួសហ្នឹងណាចឹងទេនប៊ីធ្វើជាគំរូដើម្បីឲ្យពួកគេស្រ័យកន្លែងនេះគឺបង្ហាញឲ្យឃើញថាបើសិនជាការបួសណាបើសិនជាការបួសវាប៉ះពាល់ឬក៏មានភាពលំបាកដល់អ្នកដែលធ្វើដំណើរហ្នឹងគឺត្រូវស្រ័យដោយដែលរ៉ាស៊ូលឡោះសឡោះអាឡៃសឡាមធ្វើឲ្យមើលចឹកឯងយ៉ាយ៉ាអញ្ចឹងយើងចូលដល់ចឹងយើងចូលដល់ فوائد الحديث ណា فوائد هذا الحديث ទី1គឺនៅក្នុង hadith នេះបញ្ជាក់ឲ្យយើងដឹងអំពីអ្វីខ្លះទី1គឺ جواز سفر جواز السفر في رمضان ហារ៉ូសអាចយើងធ្វើដំណើរនៅក្នុងខែរ៉ាម៉ាឌនណាធ្វើដំណើរបាននិយាយអំពីហុកុំយើងបែយើងវេញញ៉ែឬក៏យើងបញ្ជាក់អំពីហុកុំប៉ុន្តែធិតពិតគឺការធ្វើដំណើរក្នុងខែរ៉ាម៉ាឌនឆ្នាំនេះគឺតានតឹងណាស់គឺដោយសារតែកូវីដហ្នឹងគឺมันអនុញ្ញាតឲ្យធ្វើដំណើរទេណាកន្លែងខ្លះគឺត្រូវបិទទប់ណាជាពិសេសនៅក្រុងផ្សេងយើងថ្ងៃនេះចឹងទេបងប្អូនគួរតែប្រុងប្រយ័ត្នហើយធ្វើតាមសារាចរណែនាំរបស់រាជរដ្ឋាភិបាលនិងរដ្ឋបាលខេត្តដើម្បីយើងចូលរួមជាមួយគ្នាការពារជំងឺកូវីដហ្នឹងអញ្ចឹងយើងនិយាយអំពីហុកមទេពាក់ព័ន្ធនឹងការធ្វើដំណើរហារ៉ូសអាចធ្វើដំណើរនៅក្នុងខែរ៉ាម៉ាឌនដោយសារអល់ឡោះស៊ុបហានតាឡាបានមានបន្ទូលថាហ្វាម៉ាន់ شاهد من كل شهر فليصم ណាស់ហើយដែលមានវត្តមាននៅក្នុងខែរ៉ាម៉ាឌននៃអ្នកទាំងអស់គ្នាគឺត្រូវតែបួស
ومن كان مريضا او على سفر فعده من ايام اخر ننهاها تشوي ركثور من ام سافير كي تراو تا سرا هي رب ថ្ងៃ ផ្សេង ដើម្បី សង ទៅ វិញ ណា អញ្ចឹង សួរ ថា ចប់ បើសិន ជា ធ្វើ ដំណើរ បាន អញ្ចឹង មិន អ្នក ខ្លះ នាំ គ្នា ចេះ ធ្វើ ដំណើរ ទៅ ដើម្បី ឲ្យ ស្រាយ បួស បាន ណា ខ្ជិល បួស ក៏ នាំ គ្នា ធ្វើ ដំណើរ ទៅ ដើម្បី ស្រាយ បួស ណា អញ្ចឹង មិន វិវត ហើយ ទេ ហើយ មាន ខ្លះ ណា đôi chi nấu cá nấu riêng nấu sau đấy cứ kru bàn dây prap vì sản phẩm shabab dù chân mua chấm luôn tối chứ nè đại bộ cọt chèn bố chẳng giờ lại nít thôi làm nam sao viết chi lan vì Madina hiện tao tổ lại muối làm bay miền rừng dạ chừng ngày ngày kro kroan đại ở một tham sao viết làm bay sai bố hết là một mình hay những đằng hết thà thôi làm nam khai sao bay bạch bón ít miền lan kro kro nít chẳng nghĩ rồi, chẳng à nó không cầm đặt lúc con nó không là cái nạn hai phần là cái lại thì sẵn cứ ca thu được nó hà làm thêm rồi, chẳng xe này mòn lo các bạn được chết thôi, nó bên này đà miên cô bồng non thu được nó đầm bay sai bu nữa, đầm bay oi hà rồi sai bu nữa này, chẳng ca thu được nó hà làm ca sai luôn nó cứ hà làm, giờ thì gì bạn thấy? Ai sai bố đại ai có sao sầm bài hàng ban đại ai sai bố ban nó cứ chỉ ca thua đầm ná đại ai sai bố ban đại ai có sao sầm bài hàng khai ban cứ chỉ ca thua đầm ná đại hà rốt đôi khi dương miên thủ ra chăm bài tàu thua đầm ná tàu mình đi pet tàu mơ chủng ngư tàu mơ bom ôn chư tàu ấy chẳng tàu tàu gì ra số tàu tục nhé bom ôn nó khai lòng một ton đại hà rốt dương ai thua tàu bàn anh ca này thua đầm ná chẳng ai ai sai bố ban nhé hai hữu công thua đầm ná hà rốt mình men miền tha nẹt đặc chân bố rốt cái thua đầm ná chẳng ai đầm bay sai bố thằng nó khai làm toán mình chẳng thì cái nạn bờ sân thì chơi lại cái nạn đó này chẳng sai bố nó haram sai bố kê được miền đồ xa tài miền che tận ná chẳng tầm lại cháo nộp cái tập cách đại hòa dập đại luôn miền chẳng cái sai bố nó cứ haram nè haram đồ xa tài đồ xa tài bậc ca đại ở là tala ham nó mình ai nhé bẩm ra là bọn lo sợ ta là mình ai chú rồi còn ai là lột bắt đòi xa tay cá vì về cái con nâng lên nó bạch được thì mình ai thì nhé chắc vì miên cùng ru mùi đấy đại con miên lực lắm hả su thả miên hụt công là đôi chẳng thì thế miên đôi chia nẹt đại hộp thông xó nó bị tha nẹt đại hộp thông xó công oi được chết mà chết hai công oi được chết cái lái mà hàng bỏ còn mùi còn chắc nó đạp nan nó được miên lấn dương cầm oi nẹt đại miên khẩn nâng khẩn tôm nâng tàu sầm bay giang bật chậm ăn chìm mùi cầm oi được chết mà xiết ní cứ chi hụt công đại nó bị ham nẹt đại hay là hụt tôm xó miên khẩn công tới chết mà xiết công tới sầm bay giang một con chẳng thế nẹt đại hụt tôm nó miên khẩn nâng đồ rạp nào nó miên khẩn nâng công tới sầm bay giang bật chậm ăn là nòm oi chùm khan đó là tây nè anh ấy người gì được tôm xó này hay xong lực phong thà nẹt là trụ bờ đấy nữa cứ bị khắc khẩn khắn này chẳng thế cầm oi tàu cầm ơi tôi sẽ bảo rằng chết kì vì tôi sao chẳng cô bấm non ham đi mình men ham mình ơi hộp tôm xò thì tại nè mình men haram hộp tôm xò thì hộp ban cầm bát tay cô bấm non cứ nè đa đại hộp tôm xò miền miền khấn cứ tàu công tôi sẽ bảo rằng ở bây giờ tôi sẽ bảo rằng bảo rằng mùi kì thì chẳng thế person ba này nè miền chết nè hộp tôm xò làm bay ở miền khấn hay tha ăn vào dập tơ bay hàng bờ chấm ăn làm bay dù khó đi phần chấm ăn làm bay làm bay thưa rui luôn ở phía ca sala bờ chấm ăn mà xiết đòi lại tha miền khấn tôm xò nó chẳng hộp làm bay khiêu lo bay hàng bờ chấm ăn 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 ca hộp nó haram hộp bay nó cứ haram đôi đai nè ok nè thưa làm nào nông cụm nông làm bay sai bù chẳng này thưa đầm na nông cô bầm non đầm bay sai bố cứ ca sai bố nó haram ăn ai sai bàn chỉ nẹt đại hộp tôm so đầm bay chơi tận na chơi to sáu bay hàng bờ dầm á trên ca hộp nó có khai tôi chỉ ca hộp đại haram hoặc đại trên đi cứ chia ở vây đại xe rồi mà lo bàn mà chẹt hoặc bác hay những tổ chỉ viếng đấy chỉ biết xe cứ nẹt đại nẹt đại chụp ở đây của tài chuyện là các hà đồng mà do nâng đầm bay cắt đại tàu phù huy haram ở đây nâng này top vì haram hai cứ phạt bỏ lần đó lại là tây thiệt
جمله تي بي هروس رايبو جواز الفطر في اثناء النهار للمسافر هروس رايبو سمراب نوเปل ថ្ងៃ ني خير رمضان سمراب ده ធ្វើ ដំណើរ ولو في اخر النهار حتى لو شرع في الصوم فله اي يفطر صوم بيت ឯក្នុងពេលល្ងាចក៏ដោយក៏អាចស្រាយបោះបានដែរចេញដំណើរហើយក៏អាចស្រាយបោះបានដែរណាដលីលគឺដូចដែលយើងបាននៅក្នុងលើកឡើងក្នុងហរិសអញ្ចឹងណាវ៉ាណូឡាហ្វរកបៃណៃយូហ្វ្ទរហ្វីអូវលិននាហារវអាខរីអត់អត់មានការបែងចែកអីខុសគ្នាទេរវាងស្រាយបោះពេលព្រឹកហើយនៅពេលល្ងាចហ្នឹងអញ្ចឹងឲ្យដល់អ្នកធ្វើដំណើរគឺហារ៉ូសអាចស្រាយបោះបានហារ៉ូសអាចស្រាយបោះបានចុះថាចុះយ៉ាងម៉េចដែរអ្នកដែលបោះពីពេលព្រឹកណាបោះពីពេលព្រឹកអ្នកដែលបោះពេលព្រឹកនៅផ្ទះរបស់ខ្លួនសុំមកតរហលហូអាយូសាហ្វិរបន្តមកគឺកើតមានហេតុការណ៍ដែលត្រូវធ្វើដំណើរសាហ្វិរតើអាចស្រាយបានឬទេណាចម្លើយគឺអាចស្រាយបាននៅពេលណាដែលإذا خرج المسافر من بلده جاز له الفطر نبي ដែលអ្នកមសាហ្វីតធ្វើដំណើរចេញពីស្រុករបស់គេគឺអាចស្រាយបោះបានហើយលានហូ إذا جاز الفطر في الدوام جاز في البعض បានថាបើសិនជាអាចស្រាយពីដើមអាចស្រាយពេញមួយថ្ងៃនឹងហរ៉ូសគឺស្រាយពីពេលព្រឹកចាប់ដើមក៏ហរ៉ូសដែរណាក៏ហរ៉ូសអាចស្រាយបានដែរអញ្ចឹងយើងនឹងលើកឡើងអំពីមសាឡាតទៀតណាយើងលើកឡើងអំពីចំណុចទី3ដែលសំខាន់ជ័យរយមហឡោះក៏បានបញ្ជាក់ថាអានសំហ្វីសាហ្វរអាហ្វដលអ៊ីដាលាំតាគុនមូសាក់កាការបោះនៅក្នុងខែរ៉ាម៉ាឌនការស្រាយបោះនៅក្នុងខែរ៉ាការបោះណានៅក្នុងពេលធ្វើដំណើរគឺអាហ្វដលប្រសិនបើមានមូសាក់កាអញ្ចឹងយើងចូលដល់ហុកកុំថាតើនៅពេលដែលយើងធ្វើដំណើរណាពេលដែលយើងធ្វើដំណើរយើងគួរបោះឬក៏យើងមិនត្រូវបោះតើការបោះនិងការស្រាយមួយណាល្អជាងនៅពេលដែលយើងធ្វើដំណើរយ៉ាអញ្ចឹងកោលទី1ដែលគាត់បានលើកឡើងគឺកោលទី1ការបោះនៅក្នុងការធ្វើដំណើរគឺអាហ្វដលអ៊ីដាលាំតាគុនមូសាក់កានៅពេលដែលអត់មានភាពលំបាកអញ្ចឹងបើអត់មានភាពលំបាកទេការបោះនៅក្នុងពេលធ្វើដំណើរគឺអាហ្វដលវ៉ាហាដាហួមាឌហាប់ឆាហ្វអ៊ីរ៉ាហ៊ីមហ៊ុលឡោះនេះគឺជាមាឌហាប់របស់អ៊ីម៉ាមឆាហ្វអ៊ីរ៉ាហ៊ីមហ៊ុលឡោះដលីលរបស់វាដលីលដែលបង្ហាញគំតទៅលើមាឌហាប់ឆាហ្វអ៊ីនេះគឺ نبي صلى الله عليه وسلم كان صائما في السفر ولم يفطر الا حين ذكرت له المشقه ចឹង نبي صلى الله عليه وسلم គាត់បួសក្នុងពេលធ្វើដំណើរហើយគាត់ស្រាយរហូតដល់តែគេប្រាប់គាត់ថាមានការលំបាកទើបគាត់ស្រាយចឹង فال افضل ان تصوم ណា افضل គឺត្រូវបួសយល់ទេ ذلك الامور اربعه មាន4ចំណុចទៀតដែលបង្ហាញឲ្យឃើញថាចំណុចនេះកាន់តែច្បាស់មាន4ចំណុចទៀតដែលបង្ហាញថាការបោះអាហ្វដលក្នុងពេលធ្វើដំណើរត្រឹមត្រូវគឺមាន4ចំណុចទៀតទី1ណាទី1អានសំហ្វីសាហ្វរកានហ្វិលនប៊ីសល្លឡោហ៍អាឡៃហ្សាឡាំហ្វអិនណូសោមទី1គឺការបោះនៅក្នុងពេលធ្វើដំណើរជាទង្វើរបស់នប៊ីសល្លឡោហ៍អាឡៃហ្សាឡាំនប៊ីបានបោះក៏ប៉ុន្តែដោយសារតែសាហបាត់នឹងមានភាពលំបាកខ្លាំងពេកគាត់ក៏ស្រាយបោះទៅមរអាតាន់ឡាហុំណាដោយសារយល់នៅទុក្ខធរៈរបស់សាហបាត់បីដលីលិនអានហូសលវ៉ាតុលឡោះវ៉ាសាឡាមហ៊ូអាឡៃដាអាប៊ីកាដាហ៊ីបិលកាដាហ៊ីមីនម៉ាវ៉ារ៉ាហ្វាហ៊ូវ៉ានាសយ៉ាន់ឌូរូនលិអានហូលោឡាអានហូយូរីដូអៃយូហ្វ្ទីរ៉ាន់នាសلكان بامكانه اي يفطر بدون اي يرفع الاناء انجا النبي صلى الله عليه وسلم شيء بعد مشيت ها دليل بابي هيك النبي صلى الله عليه وسلم اوكي رسا دال صحابات رسا سوق توك صحابات نن داي គាត់ហៅសុំទៅមកកែមកគាត់លើកឲ្យគេឃើញហើយគេមើលឃើញទាំងអស់គ្នាអញ្ចឹងគាត់អាចស្រាយបោះស្ងាត់ស្ងាត់បានក៏ប៉ុន្តែគាត់
ណាអាចស្រ័យបូស្ងាត់ស្ងាត់បានក្តីតែគាត់នៅតែលើកឲ្យសាវ័តទាំងអស់មើលឃើញហើយអឺគាត់ស្រ័យបូទាំងអស់នេះឲ្យសាវ័តស្រ័យបូទាំងអស់នេះណាអញ្ចឹងកន្លែងនេះគឺបញ្ជាក់ថាដើមឡើយគាត់ស្រ័យបូអដើមឡើយគាត់បូប៉ុន្តែដល់ពេលដែលធ្វើដំណើរមានភាពលំដាក់លំបាកគាត់ស្រ័យអញ្ចឹងកន្លែងហ្នឹងគឺនៅក្នុងបទថាឆាវអ៊ីរ៉ៃម៉ូអឡោះគឺបញ្ជាក់ថាដល់ពេលណាដែលធ្វើដំណើរអាហ្វដលយើងបូលើកលែងតែដល់ពេលដែលមានភាពលំបាកដែលយើងត្រូវស្រ័យដោយនាប៊ីអញ្ចឹងដោយសារនាប៊ីពេលគាត់ធ្វើដំណើរគាត់បូដែរអានេះចំណុចទី1ហើយក៏យងទៀតផងដែរអប៊ីដារដា radiyallahu anhu គាត់ថាគាត់នៅជាមួយនាប៊ី sallallahu alaihi wasallam នៅក្នុងខែរ៉ាម៉ាឌនដល់ក្តៅធ្វើដំណើរជាមួយនាប៊ី sallallahu alaihi wasallam នៅក្នុងខែរ៉ាម៉ាឌនដល់ក្តៅខ្លាំងបំផុតហើយអឺពួកយើងកំពុងធ្វើដំណើរហ្នឹងរហូតដល់អ្នកខ្លះយកដៃបាំងថ្ងៃអ្នកខ្លះទៀតអឺបាំងមុខអាវរៀងខ្លួនទៅដោយសារតែអត់មានខេម៉ាស់ដោយសារតែអត់មានខេម៉ាស់អឺហើយអ្នកខ្លះទៀតគឺយកដៃបាំងអល់ឡោះបាត់ដោយសារតែក្តៅមែនទេណាអញ្ចឹងទេគាត់ថាអប៊ីដារដាគាត់ថាហាឡាមីនឈិតតិលហាររនេះគឺដោយសារក្តៅខ្លាំងពេកកោឡារ៉ាឌីយ៉ាឡោះអានហ៊ូវ៉ាម៉ាហ្វីណាសោអ៊ីមអ៊ីឡារ៉ាស៊ូលឡោះសល្លោះអាឡៃហ្សាឡាមវ៉ាអាប់ឌុលឡាប៊ីនរ៉ាវ៉ាហាអញ្ចឹងពេលនោះអត់មានអ្នកណាបួសទេមានតែអាប់ឌុលឡោះមានតែរ៉ាស៊ូលឡោះសល្លោះអាឡៃហ្សាឡាមហើយនឹងអាប់ឌុលឡាប៊ីនរ៉ាវ៉ាហាតែប៉ុណ្ណោះដែលបួសដោយសារធ្វើដំណើរខែម្សាភិតហើយក្តៅខ្លាំងចុះអត់មានអ្នកណាបួសទេមានតែរ៉ាស៊ូលឡោះហើយនឹងអាប់ឌុលឡាប៊ីនរ៉ាវ៉ាហាតែប៉ុណ្ណោះណាអញ្ចឹងដោយសារតែក្តៅខ្លាំងពេកណាមនុស្សយកដៃដាក់លើក្បាលអញ្ចឹងទៅវលបាគុនគុលហុមហ្វតិរុនអ្នកដតីទាំងអស់សត្វតែស្រ័យបុសទាំងអស់ណាវឡាំយុហ្វតិរុនណាប៊ីវឡាំយុហ្វតិរុនណាប៊ីសល្លឡោះអាឡៃហ្វសល្លាំបលកានសោអ៊ីម៉ានលិអានហ៊ូឡាដាអ៊ីលីហ្វតរីហ៊ីហ្វីហាឌីហ៍លហាលហើយណាប៊ីសល្លឡោះអាឡៃហ្វសល្លាំអត់ស្រ័យបុសទេរ៉ាស៊ូលឡោះនៅតែបុសរហូតដោយសាររ៉ាស៊ូលឡោះអត់មានតម្រូវការដើម្បីស្រ័យបុសទេណាលិអានហ៊ូអបតរហ្វីហាឌីសជាបៀតមីនអាចលិនណាសនៅក្នុងហាឌីសជាបៀតដែលយើងបានលើកឡើងនេះណាប៊ីស្រ័យបុសគ្រាន់ដើម្បីតែឲ្យមនុស្សយកគំរូតាមគាត់ដោយសារតែមនុស្សមានការលំបាកអញ្ចឹងបើគេស្រ័យអស់ហើយគាត់អត់មានត្រូវការស្រ័យអីទេបលបាកីអាឡាសោមីហ៊ីសល្លឡោះអាឡៃហ្វសល្លាំមាឈិតតិលហារវហាដាយដុលលូអាឡាអានសោមហ្វីសាហ្វរីអហ្វដលអញ្ចឹងទុយទៅវិញនាប៊ីសល្លឡោះអាឡៃហ្វសល្លាំនៅក្នុងហាឌីសអប៊ីដារដានេះនាប៊ីអត់ស្រ័យបោះទេនាប៊ីនៅតែបន្តបោះដដែលខណៈដែលថ្ងៃក្តៅយ៉ាងណាក៏ដោយនេះគឺបង្ហាញឲ្យឃើញថាការបួសក្នុងពេលធ្វើដំណើរអាហ្វដលជាងស្រ័យណាអាហ្វដលជាងស្រ័យនេះគឺជាអ្វីដែលបានលើកឡើងក្នុងហាឌីសអប៊ីដារដាដែលជួយគ្រប់គ្រងដល់ទស្សនៈនៅក្នុងមហាអ៊ីម៉ាមឆាហ្វអ៊ីដែលថាបួសក្នុងការធ្វើដំណើរអាហ្វដលលើកលែងតែមានមសកោះចំណុចទី2ផងដែរគឺអសហលអាលលមកលាហ៍គឺវាងាយស្រួលទៅលើអ្នកមកលាហ៍អានឹងគឺភាកច្រើនហើយមានន័យថាងាយស្រួលយ៉ាងម៉េចងាយស្រួលត្រង់ថាបុះជាមួយគ្នាជាមួយគ្នានៅក្នុងខែរ៉ាម៉ាឌនដូចគ្នាវាខុសពីការបុះដែលខុសពីខែរ៉ាម៉ាឌនបុះតែឯងវាមានការលំបាកអញ្ចឹងដល់ពេលបុះជាមួយគ្នាដល់ថ្ងៃរយ៉ាជាមួយគ្នាចឹងទៅអានឹងវាស្រួលហើយរួចផុតពីបន្ទុកឆាប់ដោយមិនចាំបាច់មានជាពាក់មានអីទេចុះអល់ឡោះតាឡាក៏បានបញ្ជាក់ផងដែរថាយូរីឌុលឡោះប៊ីគុមុលយូស្រវ៉ាឡាយូរីឌុប៊ីគុមុលអ៊ុស្រអល់ឡោះស៊ុបហានាហ៊ូវតាឡាចង់ឲ្យអ្នកឯងទាំងអស់គ្នាងាយស្រួលអត់ចង់បានអត់ចង់ឲ្យអ្នកឯងទាំងអស់គ្នាពិបាកទេអញ្ចឹងគាត់ថាការបួសនៅក្នុងខែរ៉ាម៉ាឌនទាំងធ្វើដំណើរក្តីទាំងធ្វើដំណើរហ្នឹងគឺវាស្រួលរសារបួសជាមួយគ្នាគឺវាងាយស្រួលជាងបួសក្រៅខែរ៉ាម៉ាឌនហួសពីខែរ៉ាម៉ាឌនទៅយើងបួសគេហូបយើងមើលមុខគេតែយើងឃ្លានចឹងទៅគេហូបចឹងទៅពិបាកណាពិបាកហើយចំណុចទី3ទៀតបោះជាមួយគ្នានេះគឺអស្រៈហ្វីអ៊ីប្រាអ៊ីឌីម៉ាគឺឆាប់រួចផុតពីបន្ទុកបានថាបើសិនជាយើងនៅជំពាក់យើងស្រាយបោះដោយការធ្វើដំណើរគឺយើងនៅជំពាក់ដូចចឹងទៅយើងនៅជាប់ជំពាក់ណាបន្ទុករបស់យើងហ្នឹងហើយជួនកាលទៀតមានតែខ្លះអាពេលសងនឹងខ្ជិលណាសងនឹងខ្ជិលអីគេបងើយកន្តើយវាឃើញហើយជាស្រែងណាអ្នកដែលជាពាក់បោះមិនមែនថារួចខែរ៉ាម៉ាឌនសងភ្លាមភ្លាមទេគឺនៅខ្ជិលហ្នឹងនៅអូសបន្លាយដល់សារហូកុំយូរស្អត់អីទេអូសបន្លាយប៉ុន្តែកុំអោយខែរ៉ាម៉ាឌនថ្មីចូលមកដល់អញ
chân này khá ôm mình lại rồi hốt đầu ngay mà phim bật sạ bàn phim bay phim bật kia đâu mà đón đầu ngay mưa khai còn đâu thường buồn sòn cái miền chân là nó cứ vì chưa chụp loại mối này thôi miền cao lục bạc nè dương là chụp pẹt chẳng này bà san chị buồn hai rồi chụp pẹt hai chụp nó chị buồn cứ buồn thất nằm trong khai là cái buồn nè khai đấy là sao rồi mà đón và hồ bắc thực sự nó không pêu là lấy đấy chị buồn chẳng buôn buôn chấm đoạn gì hết đây mình chẹt hả buôn chấm đoạn gì hết đây mình chẹt hả Tesna Rabah Imam Shafi'i Rahimallah đây bằng hai thà cả buôn nông ca thua đầm ná đứng cứ Abdul chiềng sai buôn nông pe thầm ná thua đầm ná Abdul chiềng sai cứ chia Tesna Wahwa Rajih vì cứ chia Tesna đã trầm trấu chia mật hấp Rabah Imam Shafi'i Rahimallah chân đi cứ chia xây thầy miên rồi mà lo còn chưa thứ có là roje cứ có là trầm trấu nó không mật hấp imam shafi'i chắc cái này nó cứ bằng hai nhà khơi thằng xây thầy miên rồi mà lo còn chỉ nè đại mà số đấy cứ mật hấp hambali còn mà ta sắm rap nè đại ô lầm à nè đại chế đắng cứ kim mơ từ lời hadis đại trầm trấu hết paul đại xong sọp cứ dọc thôi mình tha mật hấp na thế ở tại vì xong sớm nâng miên hai phần trầm trâu tam al quran nâng tam hadith nabi sallallahu alaihi wasallam tam sunnah nabi sallallahu alaihi wasallam cứ khi ăn bậc cao đồng mật hợp đi bắt tam mật hợp cô rồi bậc kia mật hợp đối với sai rồi mà allah sẽ sai miên mật hợp cô rồi bậc con cứ ham bali bắt tay nâng nâng masala này cứ hay nâng masala đã thấy tiết môi trường nốt cứ cọt dọc mật hợp xì đồng mấy ăn hoạt đôi chân chúng nói những chết cứ cọt chưa được dọc mật hợp imam shafi chắc cái này cứ bằng hai khơi tha nét đại chết đang nét đại tam sunnah bật bọc cót al quran là năng sunnah bật bọc cót cứ mình ta sụp mình để dùng cho ngục ngôn từ lớn mật hợp đủ tề hai copy ở vam như môi trường nốn nè copy bọc côn môi trường nốn nè nó bây đại can mật hợp rồi hốt toàn thể vô tha copy mật hợp ở bàn thiệt dư mật hợp bỏ dư mật hợp sau y copy mật hợp sau y ở bàn đi đủ sao ở xa huy che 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 chẳng đi khá ra cầm nất mũi đại ta sụp để dùng cho từ lời mật thập nhé dùng cho từ lời mật thập tam bất imam sau ý có mình ban bằng khen dương ở nâu ta không mật thập mình ở trên thế nào đây nhé rồi hốt đọc bê khá khâm rọc adilla dalil sunnah mùi chùm nuôn đại xung bay bê khá dọa ếp ấy cả đói đâm bay chùi ta đó phần rừng ta đó ta sẵn hạn không mật thập đọc bọc luôn không biết chẳng đi cư mình trầm tàu tế miên đi tha các anh vợ ta mật hấp cô được bao nhiêu sao phải ý cứ đặt bằng nhà phần tay nó bây giờ mới mất mất ala na mùi đại vì trâm trầu từ tam al quran năng sunnah bất bậc cát chiêng ở ngoài đại miền không mật hấp cứ dương tàu vớt từ đó al quran năng sunnah đối đại xây xây miền rồi hiểu mọi các bạn anh vợ chưa nhớ ở ngoài đại các bạn được là cứ cứ chia cầu muối cầu muối chuồn cán nè khác cái thà siam cả bố nông pe thua đầm ná áp đón cho ở quay đây kê để dây thà inna Allah nông nông hadith nabi sallallahu alaihi wasallam inna Allah yuhibbu an yu'ta rukhasahu kama yuhibbu an tu'ta azaimahu nabi sallallahu alaihi wasallam an bacha nông nông hadith mới thà hadith ibnu Hibban nông sunan al Baihaqi đại Allah سبحانه وتعالى bình chất sánh nó bây đại Allah تعالى đo nó rút sọt đo nó ca anh nhà ở ngoài mùi nó cứ Allah تعالى sánh nha bây là dương rút sọt ca anh nhà ở bọn Allah سبحانه وتعالى miền tha bây thua đầm ná cứ chia bây đại Allah تعالى anh nhà ở sài bù chẳng ca anh nhà ở bọn Allah تعالى cứ quật bình chất khi ông mà bỏ trúng đại bảy nhà rút rón sọt ở ngoài đại chỉ ca anh nhà ở bọn Allah سبحانه وتعالى Allah Subhanahu wa ta'ala. Chẳng mình men miền đây tha sài bu lo chiên tê rứ nó pê thu đầm nà nữa. Chẳng có các bạn mà chết tha phía lần Nabi sallallahu alaihi wasallam cứ bạn mà chết. Nakul phía lần Nabi sallallahu alaihi wasallam bayyana dhalik fa innahu kana yasubu fi safar. Tùng vơ rồi bà Nabi sallallahu alaihi wasallam bạn mà chết nhà chú bà hai tha Nabi sallallahu alaihi wasallam bu nóng nóng pê thu đầm nà. Chẳng có nó tại còm trò tất cả là bao imam shafi'i rahimahullah đại tha buộc non pe thua đầm ná afdal kiêng sai
ណាលើកឡើងតែនៅពេលដែលមានភាពលំបាកតែប៉ុណ្ណោះហើយជាក់ស្ដែងនៅសម័យបច្ចុប្បន្នយើងដឹងថាធ្វើដំណើរឡានក្រុងឡានខ្លួនឯងមិនសិនតិចដូចជាអត់មានអស់កម្លាំងអីទេត្រឹមតែកំពុងសោមពេញហ្នឹងឧទាហរណ៍ធម្មតាគឺយើងអាចបួសបានអញ្ចឹងលក្ខណៈនេះគឺថាអបដលយើងបួសណាមួយទៅពេលដែលយើងពិបាកស្រាយទៀតពិបាកស្រាយពិបាកសងពេលស្រាយហ្នឹងចុះពេលហ្នឹងគឺអបដលហើយយ៉ាតែបើសិនជាមានមសកកោះបួសទៅពិបាកអាចហើយហេវហត់អស់កម្លាំងវល់មុខគឺយើងត្រូវតែស្រាយស្រាយល្អជាងក្នុងករណីហ្នឹងយ៉ាដល់ឡាយកោលទី2អះលិលអិលមានមួយចំនួនគាត់បានលើកកោលទី2ផងដែរថាសោមរមតនភិសាហ្វាត់ហារ៉មកោលទី2ថាបួសក្នុងការធ្វើដំណើរនឹងហារ៉មទៅជាហារ៉មវិញនេះគឺជាមដ្ឋបអះលិលហ្សោហេរីយ៉ាមដ្ឋបហ្សោហេរីយ៉ាគឺការណាធ្វើដំណើរក្នុងខែរ៉មតនអត់អាចបួសបានទេការណាបួសគឺហារ៉មដោយសារតែអល់ឡោះតាឡាបញ្ជាក្នុងកូរអានومن كان مريضا او على سفر فعده من ايام اخرى اي بو هاي تقدير اي بو ក្នុងថ្ងៃផ្សេងវិញយើងអល់ឡោះតាឡាបញ្ជាក់ក្នុងអាយ៉ាត់ហ្នឹងអញ្ចឹងមានន័យថាអ្នកដែលបួសក្នុងខែរ៉មឌុនដូចបួសក្នុងខែផ្សេងដែរវាជាកោលមួយដែលឃើញថាខ្លាំងអញ្ចឹងបានសេះរ៉ៃម៉ូហ្ឡោះគាត់ថាកោលុនដៃគឺជាកោលដែលដៃهذا قول ضعيف قول بعض ظاهريا قول ដែល ضعيف ហើយបានជាគាត់ចម្លើយត្រង់ថាមានសុណ្ណះដែរមិនមើលយកតែអាយ៉ាត់ហ្នឹងអាហ្នឹងកោល ظاهريا ដែលគាត់លើកឡើងណាអញ្ចឹងគាត់បញ្ជាក់ថាកោល ضعيف ហ្នឹងវិញជាថាបកុលបាតិលបើយើងចង់ថាបាតិលក៏បានដែរកោលហ្នឹងពីព្រោះយមហ៊ុនអះលិលអ៊ីលមអាឡាខ្លាហ្វីកោលហ៊ឹមអះលិលអ៊ីលមជាច្រើនគឺយល់ឃើញខុសពីដល់អះលី ظاهريا មដ្ឋប ظاهريا យ៉ាالقول الثالث قول تي باي ان الصوم في السفر مكروه កាបោះនៅក្នុងពេលធ្វើដំណើរមកក្រោះហៅថាមកក្រោះយើងហៅថាមកក្រោះណាមកក្រោះវ៉ាដាអៃដនមដ្ឋបុនដៃនេះគឺជាមដ្ឋបខ្សោយផងដែរលានហូកៃហ្វាយ៉ាហ្វអលនប៊ីសលឡោះអាឡៃសាឡាមអលមកក្រោះវ៉ាយរ៉ាអស្ហាបហ៊យ៉ាហ្វអលនហូវ៉ាឡាយិនហាហុំវ៉ាឡាយត្រុកហុំហាដាអៃដនបាអ៊ីដហេតុអីបានជាគាត់ថាកោលដែលបោះពេលធ្វើដំណើរមកក្រោះនេះជាកោលដែលដ៉ៃបរសារគាត់បញ្ជាក់ថាតើនប៊ីអាចធ្វើបកាមកក្រោះដូចម្ដេចបាននប៊ីមិនអាចធ្វើបកាមកក្រោះបានទេហើយក៏ឃើញសាហាបធ្វើអញ្ចឹងក៏អត់ហាមណាមិនអាចទៅរួចទេសាហាបក៏បោះដែរនប៊ីធ្វើបកាមកក្រោះមិនបើអ្នកណាថាបោះក្នុងពេលធ្វើដំណើរមកក្រោះកោលដ៏អ៊ីបពីព្រោះណាប៊ីពេលធ្វើដំណើរក៏គាត់បួសដែរដោយហេតុនេះដែលយើងកំពុងតែលើកឡើងនេះឯងអញ្ចឹងនេះគឺជាអ្វីដែលគាត់បានបញ្ជាក់អញ្ចឹងហើយមដ្ឋបនេះគឺមដ្ឋបហានាប៊ីឡាមដ្ឋបហានាប៊ីឡារ៉ហ្មហ៊ឡោះដោយគាត់បាននៅក្នុងមដ្ឋបហានបាលីបានលើកនៅអំណះអំណាងថារុកស៍ហាដារុកស៍មីនអល់ឡោះគឺជាការអនុគ្រោះអំពីអល់ឡោះស៊ុបហានាហ៊ូតាឡាហើយការអនុគ្រោះពីអល់ឡោះស៊ុបហានាហ៊ូតាឡាមិនគួរកបីត្រូវបដិសេធនោះទេអ្វីដែលអល់ឡោះតាឡាលើកឡើងផ្ដល់ឲ្យមិនគួរកបីបដិសេធនោះទេណាដូច្នេះហើយគឺជាហេតុផលរបស់មដ្ឋបហាំបាលីដែលថាបួសនៅក្នុងពេលធ្វើដំណើរមកក្រោះណាមកក្រោះហើយអល់ឡោះតាឡាឲ្យយើងស្រាយយើងគួរស្រាយទៅប្រឆាំងគឺមកក្រោះនេះគឺហេតុផលមួយសំស្របផងដែរដោយដែលនៅពេលដែលគេស៊ូអ៊ូម៉ាររ៉ាឌីយ៉ាឡោះអានហ៊ូ (រ៉ាឌីយ៉ាឡោះអានហ៊ូ)នៅពេលដែលអ៊ូម៉ាររ៉ាឌីយ៉ាឡោះអូម៉ារបានសួររ៉ាស៊ូលឡោះថាពេលដែលអល់ឡោះតាឡាបញ្ចុះវ៉ៃដាដរ៉ាប់ទុំហ្វីលអរឌីហ្វឡៃសាអាឡៃគុំយូណាហ៊ុនអានតកស៊ូរូមីនស-សាឡាបាតអូមីនស-សាឡាអានតកស៊ូរូមីនស-សាឡាអ៊ីនគុបទុំអៃយ៉ាហ្វទីនាគុមុលឡាឌីនកាហ្វារូណាវ៉ៃដាដរ៉ាប់ទុំហ្វីលអរនៅពេលដែលអ្នកទាំងអស់គ្នាធ្វើដំណើរនៅលើផែនដីហ្វឡៃសាអាឡៃគុំយូណាហ៊ុនអានតកស៊ូរូមីនស-សាឡាអត់មានបញ្ហាទេអត់មានទោសពីអីទេដែលអ្នកទាំងអស់គ្នាសម្រាប់យ៉ាងកសរមកគ្រួនបំព្រួយសម្រាប់យ៉ាងអ៊ីនគិបតុមអៃយ៉ាហ្វទីនាគុមុលឡាឌីនកាហ្វារូប្រសិនបានអ្នកទាំងអស់គ្នាខ្លាចពួកកាហ្វីតធ្វើទុកបុកម្នេញធ្វើបាបដល់អ្នកទាំងអស់គ្នាដល់រំខានព្រះតនាដល់អ្នកទាំងអស់គ្នាចឹងអ៊ូម៉ាររ៉ាឌីយ៉ាឡោះអានហ៊ូក៏បានសួរទៀតយ៉ារ៉ាសូលឡោះចុះហេតុអីបានជាឥឡូវយើងសម្បោះយ៉ាងកសត់ពេលដែលយើងមានសុវត្ថិភាពអាម៉ានហើយហ្នឹងស្រុកទេសន្តិភាពហើយហេតុអីអត់មានអ្នកណាមកធ្វើបាបយើងអត់មានខ្លាចទេធ្វើដំណើររបស់យើងហ្នឹងការធ្វើដំណើររបស់យើងអត់មានខ្លាចទេហេតុអីបានយើងត្រូវតែនៅកសត់សម្បោះយ៉ាងដដែលដែលអាយ៉ាត់ហ្នឹងអល់ឡោះតាឡាបញ្ជាក់ថាអ៊ីនគិបតុម
អាយ៉ាទីណាគុមុលឡាឌីណាកាហ្វារូប្រសិនបើអ្នកទាំងអស់គ្នាខ្លាចពួកកាហ្វេធ្វើហ្វិតណាស់ដល់ពួកអ្នកអានឹងបើសិនជាខ្លាចឲ្យសម្បាយ៉ាងកសត់ក្នុងអាយ៉ាទាំងចុះឥឡូវយើងអត់មានខ្លាចយីទេហេតុអីក៏យើងនៅតែកសត់ដដែលអញ្ចឹងរ៉ាស៊ូលឡោះក៏បានឆ្លើយថាសដកាទុនតសដកាឡោះប៊ីហាអាឡៃគុំ ក៏បិលូសដកតហ៊ូវិគឺជាសដកាដែលអល់ឡោះស៊ុបហានាហូវតាអាឡាសដកាឲ្យអ្នកទាំងអស់នេះចឹងជួយអ្នកទាំងអស់នេះទទួលយកសដកាការប្រទានពីអល់ឡោះស៊ុបហានាតាឡាទៅណាបើថាការដែលយើងនៅអាចសាឡាតកសត់បានហ្នឹងនៅតែកសត់បានអល់ឡោះតាឡាអនុញ្ញាតឲ្យយើងអល់ឡោះតាឡាសដកាឲ្យយើងចឹងយើងទទួលយកទៅអញ្ចឹងនេះគឺជាហេតុផលដែលពេលធ្វើដំណើរទៅកសត់សំបានកសត់សុនណាហើយពេលបួសក៏ត្រូវតែ ពេលធ្វើដំណើរផ្សារភេទក៏ត្រូវស្រាយបួសដែរហើយបួសនឹងមកក្រដោយហេតុផលនេះណាដោយហេតុផលនេះអញ្ចឹងមានន័យថាយើងត្រូវទទួលយកការអនុគ្រោះពីអល់ឡោះស៊ុបហានាហូវតាឡាណាហើយមិនត្រូវធ្វើការលំបាកដល់ខ្លួនឯងទេមិនត្រូវឲ្យយើងមានការលំបាកនោះទេណាយ៉ាហើយជួនកាលទៀត ហេតុផលរបស់ពួកគេគឺថាលើកឡើងថាកុំឲ្យខុសទៅនឹងពាក្យសម្ដីអ៊ូឡាម៉ាពីព្រោះអ៊ូឡាម៉ាបានបញ្ជាក់ថាអ្នកខ្លះមកក្រោះលក្ខណៈចឹងទៅអញ្ចឹងការដែលអនុវត្តស្រាយបួសនៅក្នុងការរ៉ាម៉ាដានពេលធ្វើដំណើរហើយបួសសងវិញគឺអត់មានអ៊ូឡាម៉ាណាមួយជំទាស់នោះទេអាចធ្វើចឹងបានទាំងអស់គ្នាអញ្ចឹងវាត្រឹមតម្រូវទាំងអស់ណាគាត់និយាយតែចឹងដូចជាម៉ាអ៊ីស្លាមីនគឺ អាចធ្វើចឹងបានអ៊ីជម៉ាមូស្លីមទទួលស្គាល់ឯកភាពទាំងអស់ថាអាចស្រាយបួសនៅពេលធ្វើដំណើរបានហើយចាំសងវិញថ្ងៃក្រោយចឹងធ្វើលក្ខណៈហ្នឹងកុំឲ្យខុសត្រូវទាំងអស់ណាវ៉ាដកោអេដនតអេគាត់ថាកោនេះក៏ដអេដែរសហើយដែរចំពោះគាត់គេប្រយ័ត្នអរ៉ាស៊ូលអលម៉ាក្រូគាត់ដល់ទទួលដដែលដែរថាតារ៉ាស៊ូលឡោះធ្វើប្រកាសមកក្រោះមិនខ្មិចកើតនៅពេលធ្វើដំណើរគាត់បួសចឹងនៅពេលធ្វើប្រកាសមកក្រោះចឹងឯ
مذهب شافعي كاذبي مذهب ظاهرية بوهن حرام أنا ضعيف لك باطل هم دون كاذبي بوهن مكروه كي جيكار بوهن حنبلي كاذبون أن الصوم في السفر مباح كبوه نبيل ثورم نان حكم في الواجب تيه كأن مكروه ده هروس هروس بمعنى أننا لا نأمره أن يصوم يوم أطرا كي أبوه تي معنى تها بوه كأطرا أبوه سرائي كم نبرا سرائي بي ثورم نان بل نقول الأمر سواء توي توين كي يوم نو تا تتوج ها كان يوم كي دوي كي چنق بوه كبان من چنق بوه كبان واستدلوا بحديث أنس رضي الله عنه كنا نسافر مع رسول الله صلى الله عليه وسلم فمنا الصائم ومنا المفطر فلم يعيب الصائم على المفطر ولا المفطر ولا المفطر على الصائم نقلون حديث أنس قولي يوم تلو حديث أنس ها قولي يوم تلو حديث أنس ها نبي بو يوم نو جمعي نبي صلى الله عليه وسلم تورم نا جمعي نبي صلى الله عليه وسلم không chúng nó phụ dưỡng miền nẹp búa không miền nẹp sài nẹp búa còn mình bật to bằng áp nẹp sài nẹp sài còn mình bật to bằng áp từ lớn nẹp búa này chẳng hạt đi thế nông nông riêng imam bukhari đá đá bằng hai người khơi thá giờ đốt lửa ai là tật gì và hơi thở thần tịp bằng hai người khơi thá ai chưa được các bạn chẳng búa các bạn mình chẳng búa các bạn bây giờ thôi là nhà con thì muốn chẳng búa các bạn chẳng sài các bạn nó bây giờ dương thôi làm nào đừng anh đừng cứ chỉ con đá giỏi thế فأصح الأقوال فيما أرى فأصح الأقوال فيما أرى هو مذهب الشافعي. قال رك سمدي دل ترم ترو بمحط تام أوي دك يوم يول كين شيخ سيمين قط بجأ جن تام أوي دك يوم يول كين نو بي رك سمدي دل ترم ترو بمحط كم مذهب شافعي رحمه الله كم مذهب شافعي أن الصوم في السفر سنة ما لم يشق đây là cha tha cả bố đầu nâng ca thua đầm ná bố khai đầm don pê thua đầm ná xuân na đò rạp ná mình miến pha lầm bạc mình miến ca nông tốc đặc luôn anh đang cao đá trầm tàu những cái ấy thì khơi nhá nó trầm tàu xuân na dương thì tha xuân na nó ăn vào dập tê bố khai đầm don ăn vào dập tê xuân na pê thua đầm ná ăn vào dập tê nhá chẳng bố cả ban bố cả ban có bát tay nâu tay xuân na nâu tay là ó áp don kiêng sai dù từ lớn mà thập sập ý đấy mà sắp đấy trăm trâu chừng kỳ nhưng mà thập đấy trăm trâu chừng kỳ đang nói thật nặng xây thành bên đòi mà hổng lo đấy còn chờ thứ cứ
cao rồi bởi Imam Shafi'i chân ở đó nếu như mà chúng nói tiếp về bọn là năng nâu thả ta يبقى النظر بين المذهب الشافعي في المشهور عنه ومذهب الحنابلة في المشهور عنهم نو مو بيبهي أربيان مذهب شافعي هذا مذهب حنابلة مذهب حنبلي تا مذهب مو بي نغا مو ينا دائل ترم تاو چين دا قد يول تنين تا مذهب شافعي ترم تاو چين هاي چن قد بيبهي دال جين اخني براب جين اخني مذهب الشافعي يؤي مؤيد بنص مذهب الشافعي គឺ មាន نص ដើម្បី ជួយ គ្រប់គ្រង មាន ន័យ ថា ការ បួស ក្នុង ពេល ធ្វើ ដំណើរ អហ្វដល គឺ មាន អាយ៉ាត មាន ហាឌីស ក្នុង ការ ជួយ គ្រប់គ្រង ដូច ដែល យើង បាន លើក ឡើង و مذهب الحنابلة مؤيد بقياس والمؤيد بالنص أقوى هاي مذهب حنابلة مذهب حنبلي مذهب حنبلي គឺ ជួយ ដោយ ការ قياس អញ្ចឹង គាត់ បញ្ជាក់ ថា អ្វី ដែល គ្រប់គ្រង ដោយ نص គឺ វា ខ្លាំង ជាង لأننا نقول كل هذه النظريات والأقيسة والأقيسة كل هذه النظريات والأقيسة التي ذكروها تبطل بكون أتقى الناس وأعلمهم محمدا صلى الله عليه وسلم يصوم في السفر وما دام يصوم فلا ريب أن الأفضل صوم ຈັ່ງ ກໍ ຖ້າ ຕັດສະນະ ដែល ຄອນໂທຣ ໂດຍ ນັສ ຄື ຄ້ານຍ ຈຽງ ຕັດສະນະ ដែល ຄອນໂທຣ ໂດຍ ການ ກຽສ ໃຫ້ ເຈິງ ອາດ ພິນິດ ເມືອ ຄືນ ການ ກຽສ ដែល ບານ ເລືອກ ດາງ ນີ້ ຄື ອາດ ນະ ບາຕັນ ອາດ ຄູດ ໂດຍ ຕົງເວີ ຂອງ ນະບີ ສັນລະຫົວ ອະລາຍຊະລາມ ນະບີ ແນັກ ໄດ້ ຄ້ານຍ ຈົ່ງປໍ ອັດຕະລາ ຈຽງ ເກ nè đã đăng trên kê nè đã chấp lo trên kê đăng iman trên kê có bàn tay yasu một phi safar nè bị bố nè pê là thua đầm nà nè bị bố là pê là thua đầm nà chẳng đo đáp nè và mà ta mà yasu và là rây và anh là afdal asau đo đáp nè nè bị sallallahu alaihi wasallam bố khi nào pê là có thua đầm nà chẳng ở miền ca sáng sai tí chấp hai chấp hai nà thế bố không pê thua đầm nà afdal chiến sai nè dương tử lê حديث النبي صلى الله عليه وسلم أما إذا شق فإننا نقول الصوم مكروه كبنتاي توي توين برسن با ធ្វើដំណើរហើយបួសនឹងពិបាកអស់កម្លាំងឈឺក្បាលហេវហត់រកអួតណាស់ខ្យល់ចាប់អញ្ចឹងយើងនឹងនិយាយថាអស់មកមកគ្រូបួសនឹងកើតតែជាមកក្រោះដូចក្នុងមាធបហានាប៊ីឡាមាធបហាំបារីណាបើសិនជាបួសនឹងមានភាពលំបាកគឺបួសនឹងមកក្រោះفإن كانت مشقة شديدة كان الصوم حراما فرسن با كالوم با نن كان خلاص تيت بوهن تو جي حرام វិញ ពេល ធ្វើ ដំណើរ ចឹង នេះ គឺ ជា អ្វី ដែល ត្រឹម ត្រូវ ការ វេច ឲ្យ ច្បាស់ លាស់ ធម្មតា ធ្វើ ដំណើរ បួស អបដល ជា ស្រ័យ តែ បើ មាន លំបាក វា ហត់ វា អស់ កម្លាំង ចឹង បួស នឹង មក ក្រោះ តែ បើ សិន ជា នាំ ទ្រាំ បួស រហូត ដល់ នាំ ទុក ដល់ ថា ឈឺ ក្បាល ដល់ ថា ក្អួត ដល់ ថា ខ្យល់ ចាប់ ខ្យល់ ក វិញ អា នឹង បួស នឹង ទៅ ជា ហារ៉ាម វិញពេលធ្វើដំណើរខែរ៉ាម៉ាដានអានោះគឺមានការលេងលេងអញ្ចឹងហើយជាបងប្អូនសង្ឃឹមថាច្បាស់ទាំងអស់គ្នាអ៊ីនសាអល់ឡោះហើយយើងអនុវត្តណាវត្តដលីលអានណាប៊ីសលឡោះអាឡៃសឡាមវ៉សវ៉សហ្វអ៊ូឡៃកាលកោមអ៊លឡាឌីណាឡាមយុហ្វតិរូហៃណអហ្វតារណាសប៊ីអានហុមអ៊ូសាដលីលរបស់វាគឺណាប៊ីសលឡោះអាឡៃសឡាមដាក់លក្ខណៈពីប៉ុននេះលក្ខណៈឲ្យអ្នកដែលមិនប្រមបួសគណៈពេលដែលមានមុសកកហើយគេទៀមទាបួសហើយគេទៀមទាស្រ័យបួសហើយពួកគេនៅតែមិនស្រ័យណាប៊ីស្រ័យមើលនៅតែមិនស្រ័យនប៊ីថាអណ្ណហុមអ៊ូសាពួកគេនឹងគឺអ្នកដែលធ្វើម៉ាក់ស៊ីយ៉ាត់វ៉ាដាវ៉ាសហ៊ុនឈាឌីតនេះគឺជាការដាក់លក្ខណៈមួយដ៏ខ្លាំងបំផុតយូកលអាយូកលលហូឡាអណ្ណហុមអ៊ូសាដែលអាចនិយាយរហូតដល់ថ្នាក់ថាអ៊ូសាតអ្នកដែលធ្វើម៉ាក់ស៊ីយ៉ាត់លិអណ្ណអ៊ូឌូលូហូលិអណ្ណអ៊ូឌូលហូអានអានអ៊ីលហ្វិតរីម៉ាអ៊ូយូឌីលមុសកាអ៊ូឈាឌីតយដលូអាឡាតណតុអ៊ីហ្វីឌីនوقد قال النبي صلى الله عليه وسلم هلك المتنطعون جنگ دسا តែការនានាការងាកអមរកអត់ព្រមស្រ័យបោះដោយមានភេទលម្បាហើយនៅតែមិនព្រមស្រ័យបោះទៀតមានន័យថាគេកំពុងតែនិយមជ្រុលនៅក្នុងអាកម័យអ៊ីស្លាមណាបោះហើយពិបាកហើយមិនព្រមស្រ័យទៀតអានោះចូលលក្ខណៈនិយមជ្រុលនៅក្នុងសាសនាអ៊ីស្លាមនប៊ីសលឡោះអាឡៃហ្វសាឡាមបានមានភាសាថា halakal mutanattiun អ្នកដែលនិយមជ្រុលនឹងគឺវិនិច្ឆ័យអន្តរាយហើយ
វាលេ Android ណា Yeah ចុះទេគឺនេះគឺជាការលើកឡើងរបស់ Sheikh Rahimahullah Subhanahu Wa Ta'ala ពាក់ព័ន្ធទៅនឹង Aqwal សំដីដែល ការលើកឡើងនៅក្នុង ការបួសឬក៏ស្រែនៅក្នុងពេលធ្វើដំណើរខែរ៉មឌុន ចឹងសរុបមកវិញ នប៊ី សល្លល្លាហុ អាឡៃហិ វសល្លាម បានអនុញ្ញាតឲ្យស្រែកបួស ចំពោះច្បាប់អ៊ីស្លាម បួសគឺវ៉ាជិប តែនៅក្នុងខែរ៉មឌុន អ្នកដែលអាចធ្វើដំណើរមុសាហ្វៀត ធ្វើដំណើរឆ្ងាយ អាចស្រែកបួសបាន ណា បួសហ្នឹងជប់វ៉ាជិបហើយ ក៏ប៉ុន្តែសួរថាពេលធ្វើដំណើរហ្នឹង តើគួរបួសឬក៏គួរស្រែក អញ្ចឹង កោលដែលបានលះលះទាំង4កោលទាំង4ទស្សនៈគឺដែលចាំទៅជាងគេការធ្វើដំណើរសាភិតបួសល្អជាងស្រាយបួសសុណាត់បើសិនជាអត់មានវុសកោះអត់មានផលលំបាកតែប្រសិនបើមានផលលំបាកបួសនឹងមកក្រោះហើយបើសិនជានៅរឹងរហូតផលលំបាកនាំដល់មានទុកខ្យល់កអីដែលថាបួសពេលធ្វើដំណើរទៀតអញ្ចឹងការបួសទៅជាហារ៉ាមវិញណាខ្លះខ្លាយទៅជាអ្នកដែលនិយមជ្រុលក្នុងអាកម្មអ៊ីស្លាម ចិត្តយើងសូមស្រាប់ប៉ុណ្ណេះអ៊ីនសាឡោះខ្ញុំសល់ថាតើអ្នកណាដែលគេចាត់ទុកថាអ្នកធ្វើដំណើរមុសាហ្វៀតដែលអាចស្រ័យបួសបានហើយអ្នកណាដែលមិនអាចចាត់ទុកថាជាអ្នកដែលធ្វើដំណើរមុសាហ្វៀតដែលមិនអាចស្រ័យបួសបានអញ្ចឹងយើងនិយាយអំពីហុកគំអាចស្រ័យបួសបាននៅក្នុងខែរ៉មឌុនចំពោះអ្នកធ្វើដំណើរមុសាហ្វៀត ហើយនៅថ្ងៃស្អែកគឺយើងនៅបន្តទៀតថាអ្នកណាគេដែលគេចាត់ទុកថាធ្វើដំណើរសាភិតនឹងធ្វើដំណើររបៀបម៉េចធ្វើដំណើរពីណាដល់ណាយើងនឹងបកស្រាយនៅថ្ងៃស្អែកទៀតនៅពេលវេលាម៉ោងដល់ដែរអ៊ីនសាឡោះចឹងឯងដោយសារអស់រយៈពេលមួយម៉ោងហើយយើងសូមសម្រាប់ប៉ុណ្ណេះសិន وبالله التوفيق والهداية والسلام عليكم ورحمة الله وبركاته Allah.